ចម្រើនពរញញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលកំពុងតែតាមដានទស្សនៈក៏ដូចជាការស្ដាប់នៅក្នុងវេលាគ្រាកាសនេះខ្ញុំប្រកាសណាត្មាភាពនឹងលើកយកមកចំណុចប្រតិបត្តិខ្លះៗដែលពុទ្ធបរិស័ទបងប្អូនយើងអត់បានដឹងហើយយើងគួរតែដឹងម្ដងគ្នាចាប់ពីពេលហ្នឹងទៅហើយនៅក្នុង នេះខ្ញុំកណាត់មកពិសសូមលើកយកនៅក្នុងបត្រៃបិដកឃើញថ្មីថ្មីហើយចង់លើកយកមកសម្រាប់ចែកជូនដល់ពុទ្ធបរិស័ទយើងអ្នកស្ដាប់នៅក្នុងពេលនេះនៅក្នុងបត្រៃបិដកលេខ42តំពត់10ញញុំពុទ្ធបរិស័ទអាចទៅបើកមើលហើយនឹងឃើញនៅចំណុចដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់លើកយកណាបុគ្គលដែលប្រព្រឹត្តខុសណាបុគ្គលដែលប្រព្រឹត្តខុសហ្នឹង មាន4ណាបប្រតទៅបាបដល់ច្រើនញាតិញោមពុទ្ធបរិស័ទអាចទៅបើកមើលឃើញហ្នឹងហើយបិដកលេខ42ទំព័រ10ហ្នឹងឯងព្រះអង្គសម្ដែងអំពីសភាពនៃបុគ្គលដែលប្រព្រឹត្តខុសហ្នឹងមាន4ហ្នឹងស្អីខ្លះទី1គឺមេត្តាទី2បិតាទី3ព្រះសម្មាសម្ពុទ្ធទី4សាវកៈរបស់ព្រះសម្មាសម្ពុទ្ធ ណាអញ្ចឹងព្រះអង្គទ្រង់លើកមកថាបុគ្គលដែលប្រព្រឹត្តខុសទាំង4ចំណុចហ្នឹងឯងជាមួយមេត្តាក្តីជាមួយបិតាក្តីជាមួយព្រះសម្មាសម្ពុទ្ធក្តីជាមួយសាវករបស់ពុទ្ធក្តីហ្នឹងគឺថាបាបដល់ចានមិនត្រឹមតែប៉ុណ្្នឹងទេគឺបណ្ឌិតលោកទេសដៀលណាប៉ោះអស់ពីការទេសដៀលហើយស្លាប់ទៅទៅកាន់អីគេទៅកាន់អបាយភូមិណាអបាយភូមិ មានរੂកប្រែតអសរកាយទេរិឆានមានបួនចំណុចណាការប្រព្រឹត្តខុសខុសយ៉ាងម៉េចឧទាហរណ៍ថានៅជាមួយមេត្តាបិតាយើងអត់បានគោរពប្រតិបត្តិឲ្យបានស្រួលទេហ្នឹងហើយត្រូវជេតើត្រូវប្រើគាត់ប្រើទៅមានកូនប្រុសស្រីណាដែលធ្លាប់ប្រើម៉ែឪទេហ្នឹងហើយហើយមានកូនប្រុសស្រីណាធ្លាប់ជេម៉ែឪទេបើយើងជេ បើយើងប្រើគាត់ដោយការប្រព្រឹត្តខុសដូច្នោះយើងគួរតែកែណាបងពីព្រោះអីពីព្រោះព្រះលោកលើកមកថាការប្រព្រឹត្តខុសជាមួយមេត្តាបិតាមេត្តាមួយបិតាមួយហ្នឹងក៏ប្រព្រឹត្តទៅនៅក្នុងបាបដល់ច្រើនហើយព្រះសម្មាសម្ពុទ្ធទៀតអ្នកខ្លះប្រព្រឹត្តខុសប៉ុន្តែឥឡូវព្រះអង្គទ្រង់ប្រែនៅពីនទៅក៏ប៉ុន្តែនៅអ្នកខ្លះនៅប្រមាថនៅជេនៅអីចឹងដែរណាហ្នឹងហើយ ឬក៏ថាជេសាវកអីចឹងទៅអ្នកបួសអ្នកប្រព្រឹត្តតាមព្រះសម្មាសម្ពុទ្ធអីចឹងហ្នឹងហើយដូចជាភិក្ខុសង្ឃដូចជាលោកអ្នកមានសិលប្រតិបត្តិទៅនៅក្នុងធម៌អាសិក្ខាវិន័យហ្នឹងយើងខុសយើងប្រព្រឹត្តទៅនៅក្នុងការជេក្នុងការបន្ទោសសរាយអញ្ចឹងគឺបាបច្រើនណាហ្នឹងហើយមិនត្រឹមតែបាបច្រើនទេបណ្ឌិត ទាំងឡាយគេអត់សរសើរទេតែងតែដៀលថាយើងជាបុគ្គលមិនល្អជាបុគ្គលរមើលគុណអីចឹងណាអត់ស្គាល់គុណស្គាល់ទោសនឹងឯងប្រតិបត្តិទៅក្នុងការរស់នៅជាមួយមេត្តាបិតាហ្នឹងអត់មានការប្រតិបត្តិឲ្យល្អទេធ្វើខុសនឹងឯងប្រើគាត់ទៅជេទៅប្រមាទទៅដូចជានៅស្រុកថ្មមួយថ្មក្រំទៅលើឧទាហរណ៍ការប្រព្រឹត្តខុសហ្នឹងណាវាជាទិដ្ឋានុគតិមួយមិនល្អដែរហ្នឹងចង់លើកមកថា វាទោះនៅក្នុងបច្ចុប្បន្នត្មងអាត្មាឃើញជាក់ស្ដែងអានោះយើងលើកមកអំពីទោះជាក់ស្ដែងដែលប្រព្រឹត្តខុសជាមួយម៉ែឪហ្នឹងគាត់នៅផ្ទះហ្នឹងគឺម្ដាយរបស់គាត់ហ្នឹងគាត់រៀងចាស់ដែរតែគាត់រស់នៅជាមួយម្ដាយអញ្ចឹងតែអត់គោរពប្រតិបត្តិម្ដាយទេជេម្ដាយគឺថាញាប់ដូចម្សិនដេរចុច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 អញ្ចឹងទៅហ្នឹងហើយអានោះគឺគាត់ជេហ៎បង ប៉ុន្តែអាកូនកូនគាត់ហ្នឹងកូនស្រីកូនអីរស់នៅជាមួយគាត់ដល់ពេលកូនហ្នឹងវាធំទៅហើយម្ដាយចាស់ដែលគាត់ជេហ្នឹងស្លាប់ទៅប៉ុន្តែតវេនមកគឺកូនគាត់ហ្នឹងជេតអីដែរហ្នឹងជេតហ្មងញញឹមពុទ្ធបរិស័ទជេគាត់ជេម្ដាយគាត់ពីមុនមិនខ្មិចគឺកូនហ្នឹងជេអញ្ចឹងហ្មងហ្នឹងវាជាឃើញទិដ្ឋភាពជាក់ស្ដែងហ្មងអាហ្នឹងយើងអានោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់លើកមកថាអ្នកប្រព្រឹត្តខុសជាមួយ
dân bị ạ tố nó không phải chế bọn vô miên khơi anh chạy xa đánh chẳng mong á bọ. Nâng ấy
nè đè chê mai ơ hay bật tục xa rai cho mùi mai ơ nó cứ con chê với anh bọn đó bê thông thông bê vô nằm rạp tám á anh ấy vì hai thập bạp dương ớt xoá bạp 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 chẳng dương cua tại vì đây nó nhận nhuộm bột bò sạch dương dương cùng bạc tạp bạc lì à tìm mùi mai ơ nè à tìm mùi mai tìm bì ơ nè tìm bấy bạc xa mạng xa mạng tìm bốn nè bùa xa vẹ rồi bọc bạc xa mạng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  năng cá na bây giờ bật khâu dương chê dương phẩm mát dương chê dương ấy chẳng tới phẩm mát cả tiền tới hay prà quạt tới năng nó mà dương miền tục tục chán năng hay nhìn đông bật bò sạt chẳng năng ấy từ mưa nước nông bắt trái bị đọt lệ sai tập pi năng hay từ bọt đắp mình trầm bận năng ấy thay chi qua đầm lương luôn ấy chào lắm miền này thay lục nước quân bọc luôn ấy để tới vừa chấm lại nó bị ắt mà này tại sai sai dương bật khâu chỉ mới mày ở chỉ mỗi trẻ sản phẩm nâng xa vẻ là bỏ phụt chứ mà xông lược dùng một phần nâng bàn chỉ thoa một tiền là xông ăn mùa tình yêu.